ទសនាគិចន្ទទីមេត្រីបែបព័ន្ធជាមួយនឹងព័រមាមកីឡាជាតិនាព្រឹកថ្ងៃទី27នេះទេសរដ្ឋមន្ត្រីស៊ុនចន្ទថុលបានអញ្ជើញទទួលព្រះអគ្គីជ័យកីឡាក្នុងការត្រៀមរៀបចំប្រតិការកីឡាស៊ីហ្គេមលើកទី32ឆ្នាំ2023នៅច្រកទ្វារព្រំដែនកម្ពុជាឡាវលោកស៊ុនចន្ទថុលទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូននៅព្រឹកថ្ងៃទី27ខែមេសាឆ្នាំ2023 បានដឹកនាំគណៈប្រតិភូក្រសួងអិញ្ជើញទៅទស្សនកិច្ចកីឡាឬយើងហៅថាភ្លើងគូបពីប្រទេសឡាវដែលជាប្រទេសជិតខាងនៃការដង្ហែព្រះអតិជ័យសម្រាប់ព្រឹត្តិការណ៍ប្រកួតកីឡាអាស៊ីអាគ្នេយ៍ SEA Games ឆ្នាំ2023លើកទី32ដែលប្រទេសកម្ពុជាធ្វើជាម្ចាស់ផ្ទះក្រុមការຈັດតាំងដឹកខ្បងខ្ពួរពីសម្ដេចឌីជោហ៊ុនសៃនាយករដ្ឋមន្ត្រីនៃកម្ពុជា ល and... mm. ោកស៊ុនចាន់ផលជាអនុប្រធានគណៈកម្មាធិការជាតិរៀបចំការប្រកួតកីឡាអាស៊ានឯកណេតលទឹកទី32ឆ្នាំ2023ដែលហៅកាត់ថាខេមសុកនិងជាប្រធានសហព័ន្ធកីឡាហាយទឹកត្រូវបានអញ្ជើញជាតំណាងឲ្យអត្តពលិកកម្ពុជាដើមបីតัวព្រះអគីចៃកីឡាពីគណៈប្រតិភូនៃប្រទេសឡាវ កម្មវិធីតតួស្បាគមដំណើរមិត្តភូមិនិវត្តន៍នៃព្រះអគ្គីជ័យកិលាសម្រាប់ព្រឹត្តិការណ៍នៃការប្រកួតកីឡាអាស៊ានលើកទី32និងអាស៊ានប៉ារ៉ាហ្គេមលើកទី12ឆ្នាំ2023ពីគណៈប្រតិភូនៃសាធារណរដ្ឋប្រជាមានិតឡាវធ្វើឡើងតាមរយៈច្រកទ្វារព្រំដែនអន្តរជាតិតរពៀងក្រៀនិងនុកខៀនខេត្តស្ទឹងត្រែង ពិធីដង្ហែព្រះអគិជ័យកិឡានេះគឺជាវិធីដ៏ល្អមួយនៅក្នុងការអបអរសាទរព្រឹត្តិការណ៍ជាប្រវត្តិសាស្ត្រលើកដំបូងនៅកម្ពុជាជាមួយនឹងប្រទេសមិត្តនៅក្នុងតំបន់ហើយប្រទេសឡាវគឺជាប្រទេសជិតក្រោយគេនៅក្នុងតំបន់ដែលបានរៀបចំពិធីដង្ហែព្រះអគិជ័យកិឡាមុនដង្ហែត្រូវលាប់ចូលមកក្នុងប្រទេសកម្ពុជាវិញ នេះថ្ងៃទី27ខែមេសាឆ្នាំ2023ព្រះអគីជ័យកិឡាបានចាប់ដើមធ្វើពិធីដង្ហែទៅកាន់បណ្ដាប្រតិអាស៊ីអាគ្នេយ៍នៅទីមួយខាងកើត ចាប់ពីថ្ងៃទី22ខែមិនិលឆ្នាំ2023ដល់ថ្ងៃទី27ខែមេសាឆ្នាំ2023ដោយមានការចូលរួមពីបេសកជនពិសេសតំណាងគណៈកម្មាធិការជាតិរៀបចំការប្រកួតកីឡាអាស៊ីអាគ្នេយ៍សហការជាមួយនឹងស្ថានទូតនិងតំណាងនៅកម្ពុជាប្រចាំបណ្ដាប្រទេសនានា ក្រៅចាក់ចេញពីមាតុភូមិប្រតិភូពិសេសកម្ពុជាបានៀបចំពិធីដង្ហែព្រះអគ្គិជ័យកីឡាកីឡាស៊ីហ្គេមអាស៊ានប៉ារ៉ាហ្គេមឆ្នាំ2023ដោយយោគជ័យនិងទទួលបានការគាំទ្រយ៉ាងផុសផុលជាបន្តបន្តទៅនៅប្រទេសវៀតណាមហ្វីលីពីនឥណ្ឌូនេស៊ីទីម័រខង្កើតម៉ាឡេស៊ីសិង្ហបុរីថៃមីយ៉ាន់ម៉ានិងប្រទេសឡាវជាប្រទេសចុងក្រោយគេ តាំងពីនេះសម្តេចឌីជោនសែនក៏បានអំពាវនាវដល់ប្រជាពលរដ្ឋកម្ពុជាជាពិសេសពលរដ្ឋខេត្តស្ទឹងត្រែងនិងខេត្តពាក់ព័ន្ធត្រៀមតតួស្វាកុំព្រះអគិជ័យកិលាពេលដង្ហែត្រឡប់មកកម្ពុជាវិញក៏ដូចជាត្រៀមខ្លួនតតួស្វាកុំនិងអបអរសាទរពិធីដង្ហែពីខេត្តស្ទឹងត្រែងឈ្មោះមកកាន់រាជធានីភ្នំពេញដែលត្រូវឆ្លងកាត់ខេត្តក្រចេះខេត្តត្បូងឃ្មុំខេត្តកំពង់ចាមនិងខេត្តកណ្ដាលនៅថ្ងៃទី28 ខែមេសាផងដែរបន្តពីព្រះគីច័យកីឡាទៅដារីទីភ្នំពេញក្រុមប្រតិភូពិសេសខេមសោះនិងបន្តដង្ហាយជុំវិញបឹងទន្លេសាបដោយចេញដំណើរពីរីកទីភ្នំពេញឈ្មោះទៅកាន់ខេត្តកំពង់ឆ្នាំងខេត្តពោធិ៍សាត់ខេត្តបាត់ដំបងខេត្តបន្ទាយមានជ័យខេត្តសៀមរាបខេត្តកំពង់ធំនិងខេត្តកំពង់ចាំចាប់ពីថ្ងៃទី29ខែមេសារហូតដល់ថ្ងៃទី5ខែឧសភា អ្វីដែលពិសេសគឺនៅថ្ងៃទី5ខែឧសភាពិធីដង្ហែព្រះគីជ័យកីឡានិងចេញពីខេត្តកំពង់ធំឈ្មោះទៅកាន់ပြ َهُ កកីឡាឋានជាតិមរតកដីជោឲ្យដល់កន្លែងខ្ទង់ម៉ោង8:30នាទីយប់ ដើម្បីប្រារព្ធពិធីបើកការប្រកួតកីឡាស៊ីហ្គេមលើកទី32តែម្ដងសូមបញ្ជាក់ផងដែរថាគឺត្រឹមថ្ងៃទី27ខែមីនាឆ្នាំ2023សាររយៈពេលតែ8ថ្ងៃទៀតតែប៉ុណ្ណោះនឹងដំណើរឈ្មោះទៅធ្វើជាម្ចាស់ផ្ទះ នៃការប្រកួតកីឡាស៊ីហ្គេមលទឹកទី32ដែលត្រូវប្រារព្ធពិធីបើកការប្រកួតនេះថ្ងៃទី5ខែឧសភាឆ្នាំ2023ខាងមុខការធ្វើជាម្ចាស់ផ្ទះនៃព្រឹត្តិការណ៍កីឡាស៊ីហ្គេមនិងអាស៊ានប៉ារ៉ាហ្គេមគឺជាមោទនភាពនិងមុខមាត់សម្រាប់ប្រទេសកម្ពុជានិងប្រជាជនកម្ពុជាទាំងមូលដែលបានរងចាំអរិយ្យៈពេល64ឆ្នាំមកហើយ ស៊ីកេមចាប់ផ្ដើមពីថ្ងៃទី5ដល់ថ្ងៃទី17ខែឧសភាឆ្នាំ2023និងអាស៊ียนប៉ារ៉ាហ្គេមចាប់ផ្ដើមពីថ្ងៃទី3ដល់ថ្ងៃទី9ខែមិថុនាឆ្នាំ2023